ថ្ងៃនេះបងមានអារម្មណ៍មិនដែរពេលបានយកបងប្អូនអឺមកនៅទីនេះថ្ងៃនេះលើកទី1បង លើកទី1បងមានអារម្មណ៍វាសុបាយប្លែកម្យ៉ាងដែរយើងធ្លាប់តែបង្ហាញបាច់គុណនៅលើសង្វៀនដូចជាតាមកម្មវិធីផ្សេងៗតែនេះយើងមកសូនៅទៅស្មាជើងនៅបរទេសដើម្បីបង្ហាញកុមារខ្លួនយើងឲ្យបានឃើញពីសិល្បៈគុណខ្មែរម្យ៉ាងដែរហើយអាចថាជួយជាអារម្មណ៍ក្មេងៗជំនាន់ក្រោយក្មេងៗដែលស្មាជើងរបស់ទ្រីតព្រៃទូចទូចច្រើនតែនៅវាំងឲ្យវិមកស្រឡាញ់ហើយនឹងចូលចិត្តលេងកីឡាគ្នាមិនថាកីឡាទេមិនថាគុណខ្មែរបាល់ទាត់បាល់ទះក្រាតេក្រាតេក៏ឲ្យតែជាសិល្បៈជាពិសេសកុំភ្លេចចូលរួមវិស័យកីឡាបណ្ដាគុណខ្មែរដូចជាបុកតាគុណខ្មែរយើងអញ្ចឹងទៅបាទ វ៉ាវល្អមែនទែនបងប្អូនទាំងអស់គ្នានេះគឺជាពាក្យពេចន៍ចេញពីបងឡនបញ្ញាមិនឈ្មោះកីឡាករទាំងពីរមិនបងប្អូនមិនឈ្មោះអីដែរបង អឺធនជ័យនិងធនក្រាបដៃ វ៉ាវបងប្អូនទាំងគ្នាចឹងអរគុណច្រើនបង បាទអរគុណ បាទសង្ឃឹមថាបងប្អូនយើងឃើញហើយជួយ share ទាំងអស់គ្នាព្រោះទាំងអស់នេះវាវាជាអ្វីដែលដូនតាយើងបានបន្តទុកឲ្យហើយលើកដង្កើមអញ្ចឹងសង្ឃឹមថា យ៉ាបង បាទអរគុណបងប្អូនទាំងអស់គ្នាហើយអរគុណបងប្រុសបងបញ្ញាបាទអរគុណ។